ជំរាបសួរលោកលោកស្រីប្រិមមទរទាសនិកជនជាទីគោរពនៅពេលនេះខ្ញុំញ៉េម៉ាលេណែតសូមជំរាបជូននៅព័ត៌មានជាតិរបស់ព្រឹទ្ធសភាកម្ពុជាដែលមានជាបន្តបន្ទាប់ព្រិមមទរទាសនិកជនជាទីគោរពព័ត៌មានជាដំបងថ្ងៃនេះគឺអភិបាលខេត្តបាត់ដំបងចែកកងសំភារៈសិក្សានិងសំលៀកបំពាក់ជាអំណោយលោកចំទៀវញ៉ានសខនសខេង ដល់សិស្សសានុសិស្ស512នាក់អាយុ10ងួនរតនៈអភិបាលខេត្តបាត់ដំបងលោកចំទៀវញ៉ែមសកខនសកខេងប្រធានគណៈកិត្តិយសក្រមអ្នកម្ដាយមនុស្សធម៌ខេត្តបាត់ដំបងព្រមទាំងគណៈប្រតិភូសមាជិកនៃក្រមអ្នកម្ដាយមនុស្សធម៌ខេត្តបាត់ដំបងបាននាំយកអំណោយរបស់លោកចំទៀវញ៉ែមសកខនសកខេងចែកជូនសិស្សសានុសិស្សនៅសាលាបឋមសិក្សាព្រះផុសស្ថិតក្នុងភូមិព្រៃផ្ដៅ ខុំព្រះផុសស្រកកួសក្រឡឯកឧត្តមងួនរតនៈមានប្រសាសន៍ថាឈ្មោះក្រមអ្នកម្ដាយមនុស្សធម៌ខេត្តបាត់ដំបងពិតជាឈ្មោះដ៏វិសេសវិសាលណាស់ស្របជាមួយនឹងគុណធម៌របស់លោកចំទៀវទាំងអស់ដែលបានចំណាយធនធានថវិកានិងសម្ភារៈសម្រាប់ឧបត្ថម្ភដល់សសានុសិស្សឯកឧត្តមឲ្យដឹងដែរថាក្រមអ្នកម្ដាយមនុស្សធម៌ខេត្តបាត់ដំបង បានធ្វើសកម្មភាពនេះដោយបានចោះចាយជាបន្តបន្ទាប់នៅតាមស្រុកមួយចំនួនកន្លងមកផងដែរដែលជាសកម្មភាពមនុស្សធម៌ដ៏ល្អក្នុងការជួយរំលែកក្តីស្រឡាញ់ជួយរំលែកនៅធនធានដល់អ្នកខ្វះខាតនិងគ្មានលទ្ធភាពនៅតាមមូលដ្ឋាន ឯកឧត្តមក៏បានថ្លែងអំណរគុណដល់សពប្រជាជនដែលចូលរួមចំណាយជួយដល់វិស័យអប្រុមជាពិសេសបានចូលរួមក្នុងក្រមក្រសាអ្នកម្ដាយមនុស្សធម៌នេះសម្រាប់ជួយដល់សះសានុសិស្សក្រីក្រខ្លាំងនិងសះទូទៅក្នុងខេត្តបាត់ដំបងផងដែរក្នុងឱកាសនោះគណៈអធិបតីនិងសពប្រជាជនបានចែកអំណោយដល់សះទាំង512នាក់ក្នុងនោះសះក្រីក្រ150នាក់ម្នាក់ៗទទួលបានកង់1កបោក1សៀវភៅ5ក្បាល សម្លៀកបំពាក់មួយសម្រាប់នឹងថវិកា5000រៀលឯសិស362នាក់ទៀតម្នាក់ៗទទួលបានកាបូប1សៀវភៅ5ក្បាលសម្លៀកបំពាក់មួយសម្រាប់នឹងថវិកា5000រៀលលោកគ្រូអ្នកគ្រូ15នាក់ប្រជាកពី15នាក់ម្នាក់ៗទទួលបានក្រម៉ា1នឹងថវិកា40000រៀល មត្តរទាសនកជនចិត្តគរុពពិធីបន់តន្លេរយៈពេល3ថ្ងៃនៅខេត្តបន្ទាយដំបងមានភ្នียวទេស្ចរជាង30មេត្រ៍អ្នកទៅ មិនខុសពីឆ្នាំមុនៗនោះទេពិធីបុណ្យទន្លេលើកទី6នេះត្រូវបានធ្វើឡើងនៅខេត្តបាត់ដំបងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមីនាឆ្នាំ2020ក្រោមប្រធានបទទន្លេនៃសន្តិភាពទន្លេនៃវិបលរភាពក្នុងពិធីបុណ្យទន្លេឆ្នាំនេះមានព្រះចៅពរដ្ឋនិងភ្ញៀវទេសចរចូលរួមទេសនានៅតាមដងវិថីស្ពានសួនច្បារជាមួយនឹងការត ту ទួទៀនមហូបអាហារนมចំណីនៅតាមដងវិថីលក់មហូបអាហារ ទេសនាការសម្ដែងសិល្បៈទេសនាតាមស្តង់ពិព័រណ៍នានាការប្រគំតន្ត្រីព្រមជាមួយនឹងភ្លើងបំភ្លឺយ៉ាងចែងចាំងចិញ្ចាចនៅកណ្ដាលទីក្រុងបេតិកភណ្ឌមួយនេះយ៉ាងស្របៃរិយរដ្ឋមន្ត្រីក្រសួងទេសចរអាយ៉ាដាំថោងខុននិងអភិបាលខេត្តបាត់ដំបងអាយ៉ាដាំងួនរតនៈបានដឹកនាំការងាររៀបចំពិធីបុណ្យមួយនេះយ៉ាងយកចិត្តទុកដាក់ដោយធ្វើយ៉ាងណាឲ្យការប្រព្រឹត្តទៅប្រកបដោយភាពអធិកអធមនិងមានភាពរលូនជោគជ័យ ពិសេសរក្សាបាននៅសន្តិសុខសណ្ដាប់ធ្នាប់សវត្ថិភាពនិងភាពកក់ក្តៅជូនប្រជាពលរដ្ឋនិងភ្នាក់តិចចដែលមកទស្សនាកំសាន្តគ្រប់គ្រប់គ្នាការតាំងពីពណ៌សមតិផលផលិតផលក្នុងស្រុកមហាស្រ op មហូបអាហារនិងភេសជ្ជៈរួមមានជាង300ស្តង់ក្នុងនោះមានស្តង់របស់กระทรวงបរិស្ថានរដ្ឋប្រមាណ30ស្តង់ ផលិតផលនំចិញ្ចင်းនឹងស្តង់វិស័យទេសចរមានប្រមាណ20ស្តង់ស្តង់ផលិតផលក្នុងស្រុកមាន50ស្តង់ស្តង់ផលិតផលទូទៅមានប្រមាណ150ស្តង់និងស្តង់វិធិម្ហូបអាហារមាន50ស្តង់ទៀតដែលមានប្រជាពលរដ្ឋអាជីវករបានចូលរួមលក់ដូរម្ហូបអាហារនំចំណៃភេសជ្ជៈរបស់របរប្រើប្រាស់ចម្លាក់ស្ព័ន្ធឈើផលិតសម្បកម្មកសិផល សម្លៀកបំពាក់វីយញ្ញៈភ័ណ្ឌនិងផលិតផលទំនាញនានាផ្សេងទៀតយ៉ាងមមាញឹកនៅក្នុងពិធីបុណ្យទន្លេនេះដែរឯកឧត្តមមូនរតនៈនិងឯកឧត្តមថောင်ខុនបានវិលដំណ័យខ្ពស់ចំពោះកិច្ចខិតខំរបស់គណៈកម្មការអន្តរក្រសួងរៀបចំបុណ្យទន្លេលើកទី6នេះដែលបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋនិងភ្ញៀវទេសចរបានចូលរួមទស្សនាកំសាន្តយ៉ាងសប្បាយរីករាយ រីឯការពង្រឹងសន្តិសុខសន្តិភាពចរាចរណ៍នោះក៏ត្រូវបានយកចិត្តទុកដាក់យ៉ាងខ្លាំងពីសំណាក់กองកម្លាំងមានសមត្ថកិច្ចនៅគ្រប់កលដៅ ឯកឧត្តមបានបញ្ជាថារយៈពេល3ថ្ងៃនេះភ្នียวទិសចរបានទៅលេងប្រមាណ300000នាក់ហើយការសម្ដែងសិល្បៈទាំងបូរាណនិងសម័យទទួលបានការចាប់អារម្មណ៍ខ្លាំងពីប្រជាពលរដ្ឋជាពិសេសលក្ខានបាសាក់រឿងប្រវត្តិភ្នំសំពៅសម្ដែងដោយក្រមសិល្បៈនៃនាយកដ្ឋានសិល្បៈទស្សនីយភាពនៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈទទួលបានការគាំទ្រយ៉ាងខ្លាំងព្រោះរឿងនេះបានឆ្លោកបញ្ចាំងពីទស្សនវិជ្ជាភូមិសាស្ត្រជាងកោមភ្នំមួយចំនួនដូចជាភ្នំសំពៅភ្នំ មាន់ត្រង់ទាភ្នំនាងរំសាយសានិងភ្នំក្រពើនៅក្នុងខេត្តបាត់ដំបងតែម្ដងតាមរយៈទស្សនៈភាពសកម្មភាពទាំងនេះគេបានកត់សម្គាល់ឃើញថាក្រៅពីផ្ដាល់នៅភាពสบายរិរីការជប់ជំកិច្ចសហប្រតិបត្តិការសាមគ្គីរួមរស់ការបញ្ចេញសមត្ថភាពការបំផុសស្មារតីស្រឡាញ់ជាតិនិងគេដំណើរដូនតា ព្រឹត្តិការណ៍ទេស្ចរដល់ភូមិមួយនេះក៏បាននឹងកំពង់ផ្សោផ្សាយពីគុលដៅទេស្ចរនៅក្នុងខេត្តបាត់ដំបងក៏ដូចជាប្រទេសកម្ពុជាទាំងមូលឲ្យប្រជាពលរដ្ឋនិងភៀវទេស្ចរបានឃើញបានស្គាល់និងមានការចាប់អារម្មណ៍ទៅទេសនាកំសាន្ត ត្រុទ្យាសនិកជនវិទ្យាគ្រូព័ត៌មានជារបស់ទ្រទុយជាតិកម្ពុជាដែលលោកអ្នកតបាន thamdan ទស្សនៈនៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញទ្រទុយាសនិកជនតាមដានទស្សនៈនៅព័ត៌មានអន្តរជាតិក្នុងនេះនាងខ្ញុំញ៉េម៉ាលីណេតនឹងក្រុមការងារសូមអគុណសូមជម្រាបលា